សូមថ្លែងអរគុណដល់គណៈកម្មការបកសាទឹកខ្លាឲ្យមកខ្ញុំលោកត្រីសូមអរគុណពុកម៉ែជាជាងកូនដែលក្តី គេថារកមិនឃើញគេស្វីតអូនបងយកស្វីតអញហើយគេនៅពីអ្នកខ្ញុំនៅម្នាក់ឯងគេមើលតុក្កតាខ្ញុំមើលកំផ្លែងគេកក់សប៊ូឃ្លាញ៉ាំមានសង្សារមួយនឹងហើយស្ដាច់ជេតិថាខ្ញុំក៏ហក់ឲ្យសាស្ត្រាចារ្យដើររកគ្រប់ភពជីកដីដល់ជ្រៅហោះឡើងលើអាកាសទៅដល់ភពកាយដើរដើរបុកថាសចោះមកផែនដីដើរសួរចាស់ហើយលើកម្រិតមិញហ្នឹងអអដល់ថ្នាក់បែកបាទហើយបែកហ្នឹងយកអីគេគប់គេដំមយកដំមហើយអស់ប៉ុន្មានប៉ុយ3,000ហើយអស់ប៉ុន្មាន10,000 30,000 1,2,3Please welcome to Mr. Narcon the Mist.